ំយល់សប្តិឃើញកសអស់រយៈពេលជាង10ឆ្នាំយល់សប្តិឃើញទៅរូបនាងម្នាក់កូនស្អាតគួរនឹងថ្លៃខ្ញុំយល់សប្តិឃើញកសអស់រយៈពេលជាង10ឆ្នាំយល់សប្តិឃើញទៅរូបនាងម្នាក់កូនស្អាតគួរនឹងថ្លៃយល់សប្តិឃើញកសអស់រយៈពេលជាង10ឆ្នាំយល់សប្តិឃើញទៅរូបនាងម្នាក់កូនស្អាតគួរនឹងថ្លៃវិញមុខមើមយល់ទេលោកអើយយេ